ដឡាតតតនឹងវិជ្ជបណ្ឌិតរបស់មន្ទីរពេទ្យកាឡាម៉ែតពីអ្នកប្តីប្រពន្ធត្រូវបានស្លាប់ព្រៀមព្រៀមដោយសារតែគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍យ៉ាងរន្ធត់បណ្តាលឲ្យវិជ្ជបណ្ឌិតមន្ទីរពេទ្យកាឡាម៉ែតពីអ្នកប្តីប្រពន្ធត្រូវបានស្លាប់ព្រៀមព្រៀមនៅកន្លែងកើតហេតុការដ៏រន្ធត់នេះកើតឡើងនៅតាមបណ្តោយផ្លូវជាលេខ6កាលពីវេលាម៉ោង 6:30 នាទីថ្ងៃទី5ខែមករា2018នៅក្នុងភូមិសំណាក់ឃុំកកោះស្រុកសន្ទុកខេត្តកំពង់ធំលោកវិជ្ជបណ្ឌិត2នាក់ប្តីប្រពន្ធបានបាត់បង់អាយុជីវិតភ្លាមៗដោយត្រូវបានគៀបជាប់នៅក្នុងរយន្តក្នុងឧបតហេតុគ្រោះថ្នាក់ចរាចរណ៍នេះគឺសមត្ថកិច្ចបានដឹងថារហូតមកដល់ដល់ពេលនេះនៅមិនទាន់ដឹងអត្តសញ្ញាណច្បាស់លាស់ទេតែបើតាមអត្តសញ្ញាណបានជនគ្រោះជាវិជ្ជបណ្ឌិតធ្វើការនៅមន្ទីរពេទ្យកាឡាម៉ែតឈ្មោះអៀងភ័ន្ធភេប្រុសនិងស្ត្រីម្នាក់ទំនងជាប្រពន្ធមិនទាន់ស្គាល់អត្តសញ្ញាណបានស្លាប់បាត់បង់ជីវិតទាំងពីរនាក់សាក់សីបានឲ្យដឹងថាគេឃើញរយន្ត Highlander ពណ៌សស្លាកលេខភ្នំពេញ 2AF3504 បើកចេញពីជើងទៅត្បូងហើយគេឃើញរយន្ត Hyundai ប្រភេទ Yaris ធ្វើដំណើរពីត្បូងទៅជើងទិសដៅបញ្ច្រាស់ទៅគ្នាលុះទៅដល់កន្លែងកើតហេតុរយន្ត Highlander ទំនងជាងប់មួយភាំងក៏រេចកោតចូលទៅចំណែកផ្លូវរយន្ត Yaris ចំពីមុខបណ្ដាលឲ្យបុកគ្នាពេញទំហឹងរហូតទៅដល់ពេលនេះជនគ្រោះមិនទាន់ស្គាល់នៅឡើយនោះទេក្រៅពីមានករណីខ្លាចចរាចរណ៍បានកើតឡើងលោកសៀវណ្ណាអធិការរងចរាចរណ៍សុកសន្ទុកបានអំពាវនាវរកសញ្ញាសពដើម្បីឲ្យមកទទួលសពយកទៅធ្វើបុណ្យតាមប្រពៃណីគណៈដែលបច្ចុប្បន្ននេះសាកសពទាំងពីរអ្នកប្តីប្រពន្ធត្រូវបានតម្កល់ទុកនៅវត្តក្បែរនៅកន្លែងកើតហេតុរីឯរយន្តទាំងពីរគ្រឿងនឹងយកមករសាទុកនៅអធិការនគរបាលស្រុកសន្ទុក